준비 없어. 뽕뽕 대오크니어. 다 뽕뽕 대오크니어 속사바이 지어대. 아, 타이니 뽀기엄 대오크니어 속사 프레아쿠피 깨까. 아, 좀 뽁부은 코 삼스피. 돌 좀 뽁브람 코 덥무이. 내약 지어대한 엄발만. 미엔 쩝 트라움 따이무이. 크미엔 내약나 머내약. 너끝하 또로압 손바다엘 클루언 미엔 지어 로보 클루언 또알 누글라의 그게요목 낙지어 손밭 루엄땡어 그럼 사베약반 프로콥 다오이 러티어 누피업도 클랑클라 하오이 노암 크니어 부돌 사카이 피업 옴피 프레어 오마차 프레어 예수 미엔 프레아춘 루얼람빈 프레아치아무차 트롱 섬다잉 프레아하르타이 프로너이 선다오도 러룩 돌 부케이 대학 오크니어 그놈 좀놈 부케이 크미엔 노나 크바카트 어바이라오이 오 내약델 미엔다이 툴리 그르 프테아 아솜바잉 노암 크니어 루 더이틀리 능 푸테아눅 요프락 목준 그롬 사베 번토목 내약지어 땡어 크니어 또뚜얼 좀나에 땀세크더이 들어가 리엉리엉 클루은 무릎보로 머내약 치무 요스웨 지어 북 레비 스록 곰나의 너꼭 기브로 그럼 사베아 반다 추모과타 바나바 프라에타 내약 럭 덕젓게 꽃 반 루옥 좀까로보 꽃 하오이 요 프락목 준 그럼 사베아 나에 미엔 보로마 내약 추모 아나나 페리에 추모 사피라 꽃꽃반 루옥더이 로봇꽃다에 하오이 솜 꿈너지어 무이 페리에 똑브락 무이 좀나에 솜랍 클루언 아잉 루이요 브락 날 너설 떠준 그롬 사베 록페트로 미엔 프로사 떠꽃아타 아나나 어이 하이토인 무다이 반지 미어 사탕 너 페인 크롱 쩐네 로호 똘떠 고헉 뿌레아 빙이엔 도비솥 하오이 똑 뿌락 다엘 루옥 다이 반눅 무이 좀나엑 도이치네 깔담 라어이 더이 눅지어 깜무서 로봉네 룩돌 네 루옥 포터 뿌락 다엘 반 목눅 내약 아이 프라프라 땀짓 쪼하이 도이 무다이 반지어 내약 미엔 꿈넛 프로프릇 양넌 내약 반 꼬헉 프레야지 무자 그 먼맹 꼬헉 무녹대 갈 아나나 반 르피엠니 고 누얼 다이 크셜 슬랍터 리아이 오 내약 벨 반 르 덤남니 고 스냐잉 클라이 지어클랑 북 유베준 노암 크니어 목 룸 솝 아나나 하오이 사잉 요떠곱 브로만 지어 베이마옹 그라오이 목 페아리기어 로복 아나나 조울 목돌 따오이 먼반덩 하이카 다엘 까음 미엔 누글라오이 록페트로 수어 니엉타 솜프랍 크뇽 목머 따흐뿌더이 니엉 능 니엉 루어더이 반 프랍 번녹 맨르 니엉 출라이타 자반 프랍 번낭 맨 록페트로 고 미엔 프로사 따흐 니엉 띠어타 하이토이 마다이 반지에 내 솜 꿈낫 크니어 르봉 르봉로
Praya vingyan robo kriya cha ucha to ichne. Mano pu neak dael ban banchok sop paday niyang moktol no more to be howy kay nang saeng niyang yota dai. Rumpay nuk niyang po duer no tiyap chung robo lo howy dai shol slap tau. เปปูกิเวจุนโจลโมเคยเนียงสลับโกนอมគ្នាโยศพเนียงเตอบัญจกเนกบายสบปดัยรบวงเนียงกรมจุมนุมเตียงมูลนังอแนกได้บานลือดำนังนี้สัญญาณคลายสัญญาณคลายเจียคลังอาเมน เปรียเจียมจา ส่งครัวปูเกียงเตียวอคเนียไอ้ปูเกียงเตียวอคเนียก็ปิจารณากาตระหาวระบบปริยัติมาใจให้ปูเกียงเตียวอคเนียแต่งแต่ก็ปิจารณาองค์ปีอัตตาสัญญาณระบบเยื่อขยมเจียวไว้คือปูเกียงเตียวอคเนียเจียกริบริษัทคือมีอัตตาสัญญาณเอาไว้คลา มวยปูเกียงเตียวคณีเจียโกนระบบเปรียจิมจ่าจีนปูเกียงเตียวคณีนั่งตัวตัวมรดกปีเปรียจิมจ่าโมไฮโกปูเกียงเตียวคณีมีอัตตาสัญญาเจียเนี่ยบ่มราระบบเปรียจิมจ่าจีนปูเกียงเตียวคณีสบใสดำนำละอ๋อเตอร์มนุษย์โลกแต่กองปงวงเวง ดูเฉพาะเกี่ยงแต่ออกเนี่ยช่วยปองเรียนเปรียกุมปีให้ช่วยแถลงเปรียบรรทุลเปรียองเอาไอ้ผู้เกี่ยดังองค์ปีเปรียหัดไตรบกเปรียเชื่อมจะพองเตี้ยแต่ให้เปรียกุมปีโกสมแดงเอาไอ้ผู้เกี่ยงแต่ออกเนี่ยยอร์ธาผู้เกี่ยงแต่ออกเนี่ยเจียเตี้ยเฮียน ตัวองค์ไอ้ระบบเปรียชิมเจ้ยในปูเกียงเตียวเนี่ยกรมเอาไอ้พลิกปูเกียงเตียวเนี่ยเนื้อวิ่งจอมบังได้ปูเกียงเตียวเนี่ยทวีสองเกลียงเจียมวยนังอารยักษ์สัตว์ปูเกียงเตียวเนี่ยกรมเอาไอ้พลิกปูเกียงเตียวเนี่ยเมียน สตรอระบบปูเกียงเตียวคณีได้ไปธนูโมปูเกียงเตียวคณีพองเตียแต่ฉะนั้นเปิลปูเกียงเตียวคณีทวีสองเกลียมเจียมวยนังเกย์คือสำคัญเจียงเกย์คือเจียปูเกียงเตียวคณีคลายเตอร์เจียไต้มวยเปิลปูเกียงเตียวคณีใบเพลิง ปูเกียงเตียวคณีเมื่อปูเกียงเตียวคณีใบเพลิงเตอแนกสตรึหรือปูเกียงเตียวคณีใบเพลิงคือคางปูเกียงวินเผาสัญจีปูเกียงเตียวคณีใบกำเพลิงคางยืนคือกรุธนาเมนเตนให้ปูเกียงเตียวคณีเหมือนไอชเนะปานเต ไปปูเกียงเตียวคณีทวีสองเกลียมปูเกียงเตียวคณีมีอันจัดทลามไตมุยสำคัญเหมือนเต้นปูเกียงเตียวคณีใบเจียปีใบเจียใบใบเจียบวนให้ชลัวคณีตะวินเตอร์มอกคืออโลเต้ปูเกียงเตียวคณีกรมเอาไว้พลิกสตรึระบบปูเกียงเตียวคณี เจียอะไรสักตั้งคือมันเป็นบองปูเนียงเต้ตัวไปเจียปูเกียงเต้าคนนี้อัตรเอขณีก็ได้คือบองปูเต้าคนนี้ได้อัตรเอขณีเจียมวยนังขยมเจียมันเป็นสตรึระบบขยมเต้คือมีในตาบองปูน่ะมันเนี่ยได้อัตรเอนังเจียมวยนังขยมคือเจียมรุกมันเนี่ยได้อัตรเอเจียมวยนังขยมคือมันเป็น
그 섣들어 로보 큰형 때 아 부기엔 때오 크니 스코알 어릉 록기디언 그 록기디언 그 지어 자오바이 너 번띠어 클루언 페익 너 부아트미어 로보 프리아치 마차 프리아치 마차 미엔 프리아본 둘 목간 록기디언 타 저러러 뒤에 희연도 엉 아이 머이로 인해 하이 트버 점방 지어무이는 준지엇 마디엔 제 준지엇 마디엔 뭐 지어무이는 준지엇 아말레 하이 고 준지엇 심심 뒤엇 목디엇다 해 그 준지엇 마디엔 그 크니에 찌어찌라 하면 본타에 로키 디엔미엔 디에히엔타에 보이로 인해 약번노 본타에 준치엇 마디엔 나이 준치엇 아말레 그 자인 디히엔 로케 디엔 하오이 헤드바이 부케 이 자인 Pompong teo kniya som pa kriya kumpi chao vai chumpuk pramui kho sam sabai. Nơi kriya nuk chun chiet madien teang ngul chun chiet amale nam puk peane cho. Peane cho dair mokpi te khanka ut ban promul chum kniya chlong tole yordan haoi bok. Toap, nữ, trống, trô lông, phnom, yes, dear. Cứ chun chiết Madian, hay chun chiết Amalek, hay buộc bè này chỗ, tại một bí khán cao ở một khí chiết chứ ra nè. Đàm bây pro dụt chun chiết Israel. Lúc kê điên, miền tía hiện tại, bởi rồi nè còn nọc bọn tế chuẩn chiên ma điên chuẩn chiên a mà lê cứ bố kê bố rút tàu vinh tàu mô hai bố kê xa lạp tàu ý xa bố kê bố rút khỉa tàu vinh tàu mô bông bông theo khỉa xôn phao bệ công pi chào vai chuẩn phúc bàm pi khô mập hai pi Nếu bây giờ tôi đang bởi rồi nè Phlom Snai Phreo mà cha bàn thư vỡ aoi Chúng chết mà điên Cắp xóm lập khỉa anh Hồi Rốt kết luôn rửa hô đó Pesida Tam phở tư Sereda Hồi rửa hô đó Mwastang Nau Phum Abel Mohola Dael Nau Tolmok Nang Phum Tabat Amen Tiyo Hien Robo Lokke Diyan Tai Bairo Inayak Ponok Pontae Chunchit Ma Diyan Chunchit Amale Hay Chunchit bè này chỗ một bí tật hàng cơ cứ chia chết ra nàng nè cứ rộp mươn nè một chia mùi khỉ còn tế tía hiền rồi bộ lột kê điện khai tư chia tay mùi bộ môn còn đang tay mùi bộ kê chú vô tâm bè vần tụt bè ông tay mà đồng tôi chứ nè bộ kê cứ chứ hà vấy Bọn tế chúng chết ma điên nên chúng chết ám à lê cứ bú ký xóm lạc khỉa anh tàu vinh tàu mô Như cứ chế bá nhà khốn ông phụ tây khốn ông bú ký Đôi chứ nế cứ tô ập na đài bài chia bì bài chia bấy cứ bài tàu vinh tàu mô
그 부기 친해야 만반데 친해 부기음 때하고 그녀지에 띠에 희연 로봇 뿌려야지 뭐지 그럽 뿌려야기 희야 하이 그럼 중놈 때하고 너 파인다이니 뿌러모을 검란 크니야 뿌러모을 뿌란냐 크니야 하이 클라이 뜨지에 따이 무이 남바이 또땅난 아래양 사탕 하이 남바 입속 사이 덤낭 로오 보경 때와 그녀 떨었다의 덤타 뿌려야지 뭐자 그지에 뿌려야 따의 무이 옹꽃 하이 뿌려야 꿈피 혹사 뿌라 무이깐 그지에 따의 무이 꽃 펑띠에 따에 봉봉 때와 그녀 손바흑 뿌려야 꿈피 에페소 중북 부원 코 부원 뿌려야 까이 미연 따의 무이 하이 뿌려야 빙이엔 코 미연 따의 무이 Toit pria chia mucha ban tra hao vong poon aoi mien sekadai song kham tai mui nuk dai. Amen. Pria chia mucha mien pria un tul mokan po gyeong te o khania tha. Pria kai mien tai mui. Hai pria vi nyien ko mien tai mui. Toit pria chia mucha ban tra hao vong poon aoi mien sekadai song kham tai mui nuk phong tia tai. Secretary Song Kham, Robo Pugim, the Alkania, but Cockney of Pomante, Pugim, the Alkania, Straline Prayer, Chimacher, High Bomra, upon the gate of Oak Prayer, Chimacher, High Co Pugim, the Alkania, Tatam, Mirky, Robo Prayer, On, Tam Prayer, Hartley, Robo Prayer, Chimacher, Pom Theatre. Prayer could be episode, me and Chang to Umpi, Gromchum, Dovisot. Robok pria cimce. Cine, cumpuk mui do cumpuk bayi nai pria kumpi epeso mian cang tok kumpi atas sanyan robok krom cumnum yeng. Hai cumpuk buan do cumpuk pramui kita kribori saja tertua yang doin madai. Cine, buk yang teo kenia deng, buk yang teo kenia cie tia hien do om ai mane. Dail thua song kriam chia mui nang area satan. Ku mun men bong po nyang te. Bong po teo kriya som ba kriya kum pi. Epeso chum puk pramui ko da pi. Tabat yung mun men to yut tol nang manuk te. Ku to yut tol nang watok saksat. Tol nang avay vay dail miang om nai. Tol nang may truotra. Nong lokai nong ni hai toyotol nang atipul arupai to akro teang lai dai na stan lo dai amen sine pu giem teo khnie trotai yol ke som kriem robo pu giem teo khnie chea som kriem na pu giem teo khnie chea Tia hien do ong ai robo pria cha macha nang totol nang area satan. Dai arubai dai pu gyeong te ong kniya mel man khoy. Ku man men bong poun yeong tia te. Chine pu gyeong te ong kniya khoy. Krom chum nom nai krong pria vi hiya. Yerusalem krom chum nom. Yerusalem, khlai tư chia tay mùi, miên chất thlam tay mùi, tam bay sụp say đập nâng lộ. Ông bố theo khuya xông vào bệnh của bí kết ca chung phúc buôn khó xám sụp bì. Nếu chưa tên ông bài mán, miên chất thlam tay mùi, khu miên nàng nà mở nẹ đất cơ thá, trọp xông bà tay khuôn miên. Chia robo khluôn ptual nuk laoi. Cứ kế yomo da chia som bát ruom teang oh. Amen. Buong yeng teo khnia khuyn. Chia kurom chum nung nơ ti kurom Yerusalem mun dam bong kế. Cứ buong kế miên chất thlam tay mùi. Hai buong kế promol kom lang. Tam bay aoi buong kế ko sang. Noko pre.
ពូយើងទាំងគ្នាឃើញព្រះគម្ពីរកិច្ចការចំពុក 5 ខ 6 ដល់ខ 6 គឺមានរឿងមួយក៏សោកស្ដាយហើយក្នុងប្រវត្តិសាគឺគឺនិបរិសាយើងហើយពូយើងទាំងគ្នាឃើញលោកអានាណានិងនាងសាភិរាគឺជាប្រពន្ធរបស់គាត់គឺត្រូវតែស្លាប់ ដោយសារគឺអំពើបាបរបស់ពួកគេថ្ងៃនេះពួកយើងទាំងគ្នាគិតពិចារណានៅថ្ងៃលោកអានាណានិងនាងសាភិរាទ្រតៃស្លាប់នេះគឺជាបំណែនគ្រាន់តែពួកគេលាក់ទុកគឺប្រាក់ដែលពួកគេលួចដីហើយពួកគេទុកមួយចំណែក សម្រាប់ពួកគេទេគឺមានរឿងជ្រៅជាងនឹងទៀតដូច្នេះថ្ងៃនេះពួកយើងទាំងអស់គ្នាសង្កេតគឺរឿងលោកអានាណានិងនាងសាភិរានោះវិញមុនដំបូងព្រះគម្ពីរគ្មានជំពូកហើយគ្មានខផងទៀតដែរមុនដំបូងគឺព្រះគម្ពីរគឺជាសម្បត្តិដែលគ្មានជំពូកនិងគ្មានខ ប៉ុន្តែពួកយើងទាំងគ្នារកព្រះគម្ពីរហើយពួកយើងទាំងគ្នាដឹកឃើញខគម្ពីរណាមួយពួកយើងទាំងគ្នាពិបាករកឃើញដូច្នេះសត្វវត្តី16ពួកគេបំបែកព្រះគម្ពីរហើយពួកគេដាក់ជំពូកក្នុងព្រះគម្ពីរហើយសត្វវត្តី16ពួកគេក៏ដាក់ ខផងទៀតតែជ្រេពួកយើងទាំងគ្នាឃើញថាព្រះគម្ពីរកិច្ចការជំពូក4ខ 23ដល់ខ 37នឹងរឿងជាប់ជាមួយនឹងព្រះគម្ពីរកិច្ចការជំពូក5ខ 1ដល់ខ 16នេះគឺជាមិនមែនរឿងខខគ្នាទេនេះគឺជារឿងតែមួយដែលព្រះជាម្ចាស់ មានបំណងព្រះហឫទ័យថ្លែងព្រះបន្ទូលមកពួកយើងទាំងអស់គ្នាអំពីគឺមានចិត្តថ្លាមតែមួយគឺសំខាន់មែនទែនហេតុអ្វីពួកយើងទាំងអស់គ្នាមិនអាចមានចិត្តថ្លាមតែមួយមកពីច្រើនឆ្នាំនេះពួកយើងទាំងអស់គ្នាគេ ពួកយើងទាំងអស់គ្នាឃើញគេគឺមានចំណេះដឹងខ្ពស់ជាងពួកយើងពួកយើងទាំងអស់គ្នាមានអារម្មណ៍ចង់ច្រណែនគេពួកគេមានឡានម៉ូតូផ្ទះលោជាងខ្ញុំហើយពួកយើងទាំងអស់គ្នាមានអារម្មណ៍ចង់ច្រណែនគេផងទៀតដែរជ្រាបពួកយើងទាំងអស់គ្នាច្រណែនតោយសារចិត្តបុពីខាងលោកីនេះ គឺពូយើងទាំងគ្នាគឺមានបញ្ហាជាមួយនឹងគេផងទៀតតែតោយសារចិត្តច្រណែនហើយពូយើងទាំងគ្នាមានចិត្តលោភលន់ក៏ធ្វើឲ្យពូយើងទាំងគ្នាបរាជ័យផងទៀតតែហើយពូយើងទាំងគ្នាបរាជ័យតោយសារចិត្តអត្មានិយម គាត់ខ្លួនឯងតែម្ដងមិនគិតពិចារណាអំពីគឺក្រុមជំនុំដែលព្រះជាម្ចាស់គឺបង្កើតមកនៅផែនដីនេះពួកយើងទាំងគ្នាឃើញរឿងលោកអានាណានិងនាងសាភៀគឺប្រៀបធៀបជាមួយនឹងរឿងលោកបានាណា ចំពោះពូទាំងគ្នាសូមបាទព្រះគម្ពីរកិច្ចការជំពូក4ខ36-35ជាមុនសិនមានបរមអ្នកឈ្មោះយូស្វេជាពួកលេវីស្រុកកំណើនៅកោះគីប្រូក្រុមសាវកបានដាក់ឈ្មោះគាត់ថាបានាបាប្រែជាអ្នកលើកទឹកចិត្តគេគាត់បានលក់ចំការរបស់គាត់ហើយយក ប្រាក់មកជូនក្រុមសាវកផងដែរអាមែនពួកយើងទាំងគ្នាឃើញព្រះគម្ពីរកិច្ចការជំពូក 4 ខ
ខ37មករហូតដល់ចំពុក37ក្រុមជំនុំនៅក្រុងយេរូសាឡឹមពោពេញដោយព្រះវិញ្ញាណបរិសុទ្ធហើយមានចិត្តថ្លើមតែមួយហើយពួកគេឲ្យបូជាខ្លួនឯងហើយពួកគេឲ្យលក់ដីហើយលក់ផ្ទះហើយ ពុកគេយកប្រាក់ដែលពុកគេលួដីនិងលួផ្ទះមកថ្វាយដង្វាយដោយព្រះជាម្ចាស់គឺដើម្បីបំពេញប៉ុនតកេរ្តិ៍របស់ព្រះជាម្ចាស់នៅសម័យនោះក៏លោកបានាបាត្រូវពុកពេញដោយព្រះវិញ្ញាណបរិសុទ្ធហើយគាត់ចង់ថ្វាយទ្រព្យសម្បត្តិដល់ព្រះជាម្ចាស់ផងទៀតដែរ ឈ្នះលោកបានាបាលក់ចំការរបស់គាត់ហើយគាត់យកប្រាក់ដែលគាត់លក់ចំការនោះមកដាក់នៅសាវៈរបស់ព្រះយេស៊ូវគ្រីស្ទផងទៀតដែរពេលនោះគឺលោកអានាណានិងលោកអានាណានិងនាងសាភីរ៉ាឃើញ ពីព្រោះក្រុមជំនុំគឺស្រឡាញ់លោកបារាបាហើយលោកបារាបាខ្លៃទៅជាមនុស្សពេញនិយមខ្លៃជាមនុស្សប្រជាប្រិយពួកយើងទាំងគ្នាដឹងថាព្រះគម្ពីរកិច្ចការជំពូក9ព្រះគម្ពីរកិច្ចការជំពូក12មានចែងតោកអំពីឋានៈ លោកបានាបាជាអ្នកដឹកនាំរបស់ព្រះវិហារអានឌីយ៉ូកដឺក្រោយដូច្នេះលោកអានាណានិងនាងសាភីរ៉ាឃើញឈ្នះពួកគេចំបានឋានៈខ្ពស់ដោយសារទ្រព្យសម្បត្តិរបស់ពួកគេផងទៀតដែរប៉ុន្តែពួកគេស្ដាយណាស់ទ្រព្យសម្បត្តិរបស់ពួកគេដូច្នេះពួកគេຕົក មួយចំណែកដែលពួកគេលក់ដីរបស់ពួកគេហើយពួកគេដាក់ដង្វាយខ្លះតល់ព្រះជាម្ចាស់តើបងប្អូនទាំងគ្នាគិតយ៉ាងដូចម្តេចបញ្ហានេះគឺជាបញ្ហាទាក់ទងនឹងប្រាក់ឬមានបញ្ហាជ្រៅជាងនឹងទៅទៀត ពួកយើងទាំងគ្នាយល់ឃើញថាព្រះគម្ពីរមិនមែនមានចែងទុកគ្រាន់តែអំពីការប្រាក់ដែលលោកអានាណានិងនាងសាភីរ៉ាដែលទុកមួយចំណែកសម្រាប់ពួកគេទេបងប្អូនទាំងគ្នាសូមបើកព្រះគម្ពីរកិច្ចការជំពូក5ខ 9 កាលតាមឡើយទៅនោះជាកម្មសិទ្ធិរបស់អ្នកលោកតលអ្នកលក់ផុតទៅប្រាក់ដែលបានមកនោះអ្នកអាចប្រើប្រាស់តាមចិត្តចុះហេតុដោយម្តេចបានជាអ្នកមានគំនិតប្រព្រឹត្តយ៉ាងហ្នឹងអ្នកបានកុហកព្រះជាម្ចាស់គឺមិនមែនកុហកមនុស្សទេអាមែន ថាពួកយើងទាំងគ្នាមើលព្រះគម្ពីរកិច្ចការជំពូក5ខ9ហើយគិតពិចារណាเรื่องនេះគឺមានបញ្ហាធំជាងទាក់ទងនឹងដង្វាយដែលលោកអានាណានិង នាងសាភីរ៉ាយ៉ាងដូចម្តេចកាលដើមឡើយដីនោះជាកម្មសិទ្ធិរបស់អ្នកលោកទល់អ្នកលួចផុតទៅប្រាក់ដែលបានមកនោះអ្នកអាចប្រើប្រាស់តាមចិត្តហេតុដូចម្តេចបានជាអ្នកមានគំនិតប្រព្រឹត្តយ៉ាងហ្នឹងដី របស់អានាណានិងនាងសាភីរ៉ាគឺជាដីរបស់ពួកគេ
ពួកគេលក់ដីនោះរួចហើយពួកគេបានប្រាក់ចំនួនប្រមាណក៏របស់ពួកគេផងទៀតដែរដូច្នេះអ្វីៗទាំងអស់របស់កម្មសិទ្ធិរបស់ពួកគេពួកគេលក់ដីហើយពួកគេដង្វាយ 20% ក៏បានហាសិភាគរយក៏បានគឺទាំងអស់គឺ100%ក៏បានដែរតាមចិត្តលោកអានានានិងនាងសាភីរាលោកពេត្រូមានប្រសាទទៅកាន់ពួកគេដូច្នេះរឿងនេះគឺជាមិនមែនបញ្ហា រឿងប្រាក់ដែលលោកអានានានិងនាងសាភីរាថ្វាយដល់ព្រះជាម្ចាស់ទីមានបញ្ហាគឺជាពួកគេកុហកទៅព្រះជាម្ចាស់មិនមែនមនុស្សទេហើយហេតុអ្វីគឺសកម្មភាពរបស់លោកអានានានិងលោកសាភីរា គឺមានបញ្ញាធំហេតុអ្វីលោកអានានានិងនាងសាភីរាត្រូវស្លាប់ដោយសារកុហកនោះមនុស្សមានច្រើនតែកុហកប៉ុន្តែអត់ស្លាប់ទេប៉ុន្តែហេតុអ្វីលោកអានានានិងនាងសាភីរាត្រូវស្លាប់ដោយសារកុហកនោះនេះគឺជាមិនមែនគ្រាន់តែបញ្ហា ប្រាក់ដែលពួកគេថ្វាយដល់ព្រះជាម្ចាស់ទេនេះគឺជាបញ្ហាសេចក្តីជំនឿរបស់ពួកគេបើសិនជាពួកគេជឿលើព្រះជាម្ចាស់តាមសេចក្តីពិតពួកគេអាចធ្វើយ៉ាងនេះបានឬអត់ហើយក៏ពេលពួកយើងទាំងអស់គ្នាថ្វាយដល់ព្រះជាម្ចាស់ ចិត្តរបស់ពួកយើងទាំងអស់គ្នាគឺសំខាន់មែនទែនមិនមែនចំនួនប្រាក់ដែលពួកយើងទាំងអស់គ្នាថ្វាយព្រះជាម្ចាស់ទេចិត្តរបស់ពួកយើងទាំងអស់គ្នាដែលថ្វាយដើម្បីដល់ព្រះជាម្ចាស់សំខាន់ជាងបងប្អូនទាំងអស់គ្នាសូមបើកព្រះគម្ពីរកូរិនថូសខ្សែទី2ជំពូក9ខ 7ហើយនេះម្នាក់ត្រូវតែ ចូលប្រាក់តាមតែខ្លួនសម្រេចចិត្តដោយមិនដឹកស្ដាយឬតតលហើយទុបព្រះជាម្ចាស់សុព្រះហរតីនិងអ្នកណាដែលធ្វើអំណោយដោយចិត្តរីករាយពេលពួកយើងទាំងអស់គ្នាធ្វើដើម្បីពេលពួកយើងទាំងអស់គ្នាចូលប្រាក់ ជួយគេពួកយើងទាំងអស់គ្នាមិននឹកស្ដាយហើយតតលហើយទុបព្រះជាម្ចាស់សុព្រះហរតីនិងអ្នកណាដែលធ្វើអំណោយដោយចិត្តរីករាយដូច្នេះចិត្តរបស់ពួកយើងទាំងអស់គ្នាដែលថ្វាយអ្វីៗទាំងអស់ដល់ព្រះជាម្ចាស់គឺសំខាន់ជាង តើពួកយើងទាំងអស់គ្នាថ្វាយអ្វីមួយណាដល់ព្រះជាម្ចាស់ពួកយើងទាំងអស់គ្នាឃើញលោកបាណាបានិងក្រុមជំនុំផ្សេងៗដែលចូលប្រាក់ឲ្យជួយគេគឺតាមសេចក្តីជំនឿពិតប្រាកដរបស់ពួកគេហើយពួកគេថ្វាយដង្វាយដោយចិត្តរីករាយ ដូច្នេះពេលពួកយើងទាំងអស់គ្នាបំពេញពន់នឹងគេរបស់ព្រះជាម្ចាស់សូមធ្វើអ្វីៗទាំងអស់ដោយសេចក្តីជំនឿពិតប្រាកដដោយសារចិត្តបរិសុទ្ធដែលព្រះជាម្ចាស់សុព្រះហឫទ័យពេលពួកយើងទាំងអស់គ្នាដាក់ដង្វាយមានគោលបំណងផ្សេង ដង្វាយនោះគឺអសើមានតម្លៃប្រមាណទេ
បាទសិជាពូគៀងទាំងអស់គ្នាបំពេញពន់នគីរបស់ព្រះអង្គពូគៀងទាំងអស់គ្នាមានគោលបំណងរោផលប្រយោជន៍សម្រាប់ខ្លួនឯងមួយតួវិជាពូគៀងទាំងអស់គ្នាបំពេញពន់នគីរបស់ព្រះជាម្ចាស់ផងក៏អសមានតម្លៃប៉ុន្មានទេពូគៀងទាំងអស់គ្នាឃើញព្រះគម្ពីរកិច្ចការជំពូក 6 អាណានឹងនាងសាភិរាពួកគេចូលប្រាក់ឲ្យជួយគេផងដែរប៉ុន្តែពួកគេគ្មានសេចក្តីជំនឿពិតប្រាកដទេពួកគេដាក់តង្វាយឲ្យចូលប្រាក់ឲ្យជួយគេដោយសារចិត្តពុតត្បុតមួយពួកគេមានពុតត្បុតក្នុង ចិត្តរបស់ពួកគេបងប្អូនទាំងអស់គ្នាសូមបើកព្រះគម្ពីរកិច្ចការជំពូក 5 ខ 3លោកពេត្រូមានប្រសាទៅគាត់ថាអាណានាអើយហេតុដូចម្តេចបានជាមានសាតាំងនៅពេញក្នុងចិត្តអ្នករហូតដល់ទៅកុហកព្រះវិញ្ញាណដ៏ពិសិដ្ឋហើយទុកប្រាក់ដែលលួចដីបានមុខមួយចំណែក ដូច្នេះអាមែនពួកយើងទាំងអស់គ្នាដឹងឃើញព្រះគម្ពីរលោកកបាជំពូក 3អរិយសាតាំងធ្វើយ៉ាងដូចម្តេចនៅព្រះគម្ពីរលោកកបាជំពូក 3អរិយសាតាំងលួងលោកអាដាមបែកចេញពីព្រះជាម្ចាស់តាមបីឲ្យ អរិយសាតាំងចំបានបាលាំងរបស់ព្រះជាម្ចាស់គាត់ចឹងដណ្ដើមបាលាំងរបស់ព្រះជាម្ចាស់ថ្ងៃនេះពួកយើងទាំងអស់គ្នាឃើញលោកអាណានានិងនាងសាភិរាមិនសូវខុសគ្នាប៉ុន្មានទៀតដែរពួកគេឃើញលោកបាណាវាគឺលក់ចំការរបស់លោកបាណាណាយកប្រាក់មក ដាក់នៅសាវៈរបស់ព្រះយេស៊ូវគ្រីស្ទហើយមនុស្សជាច្រើនសរសើរលោកបាណាបាហើយត្រូវតាមបាណាបាដូច្នេះលោកអាណានានិងនាងសាភៀមានចិត្តច្រណែនឈ្នានីលោកបាណាបាដូច្នេះបើសិនជាអាណានានិងសាភិរា ធ្វើអញ្ចឹងគឺពួកគេមិនអាចខ្លាយទៅជាតែមួយទេនេះគឺជាបញ្ហារបស់ក្រុមជំនុំនៅក្រុងភីលីពផងទៀតដែរនៅក្រុងភីលីពគឺមានក្រុមពីរប្រកួតប្រជែងជាមួយគ្នាមិនមែនចិត្តបរិសុទ្ធមកពីព្រះជាម្ចាស់ទេពួកគេចង់ឈ្នះគេ ក្រុមពីរនឹងជាព្រះយេស៊ូទុយគ្នាប៉ុន្តែពួកគេចង់ប្រកួតប្រជែងដើម្បីកាន់អំណាចនៅក្រុមជំនុំនោះនេះគឺជាបញ្ហាតែមួយនៅក្នុងក្រុមជំនុំនៅក្រុងភីលីពព្រះវិហារនៅក្រុងភីលីពគឺព្រះវិហារដ៏ល្អមែនទែនក៏ពួកគេឧស្សាហ៍ផ្សព្វផ្សាយដំណឹងល្អហើយ ពួកគេជួយលោកពូលជាច្រើនដើម្បីឲ្យជំរុញលោកពូលគឺផ្សព្វផ្សាយដំណឹងល្អនៅគ្រប់ទីកន្លែងប៉ុន្តែពួកគេមានបញ្ហាគឺពួកគេជាមិនមែនក្រុមជំនុំតែមួយទេគឺមានក្រុមពីរក្នុងក្រុមជំនុំនៅក្រុងភីលីពដូច្នេះលោកពូលដាក់ទឿនគឺមេក្រុមពីរនោះថាកុំរួមគ្នា កុំឲ្យប្រកួតប្រជែងគ្នារួមកម្លាំងគ្នារួមប្រាជ្ញាគ្នារួមទ្រព្យសម្បត្តិគ្នាដើម្បីកសាងនគរព្រះពុកពុកទាំងអស់គ្នាអើយពួកយើងទាំងអស់គ្នាដឹងស្រាប់ហើយថាកសាងពីបានមែនទែនប៉ុន្តែពួកយើងទាំងអស់គ្នាបំផ្លាញគឺអសើពីបានប៉ុន្មានទេពួកយើងទាំងអស់គ្នាស្រួលបំផ្លាញ អ្វីមួយ
문 사마이 볼뽀옷 너 프롬팽 지어 또이 띠크롱 파리 너 알라몽 너이치네 준짓 크마에 넘준 보르테 하우 프롬팽 타 그 파리 또이 무이 비프루오 크롱 프롬팽 그 싸한 멘텐 문 볼뽀옷 가을랑 그때 กรมปลปดกาลังเฮาอีพวกกีบอมพลายพนมเปญพร้อมเตียงโปรเตกัมพูชาคือประมาณชนะปตรกายุชนะประมาณเตปีใบชนะพวกกีบอมพลายเอาอีกรมพนมเปญคลายเตอร์เจียตีสโมซานไตมดงตาจุงเจียขมาย Kosan doko kemae, prote kemae, poman chenam, yu chenam hawe, yu chenam na. Pontae, ke kurom polpot, tae mui bomplain, ke phnom pain, prom teang, prote kemae, oso yu poman te. Tu chene pukiam teo kenyo kat bicara na, chomnoi somkhan mui, ตามโรเจียเรื่องโลกอนานานเนียงสาพิราธาปูเกียงเตียวคเนียโปรโมลกำลังเตมุยเมียนจัดทลามเตมุยตามใบตดตอลนังอาริยสตังตามใบเอาอีเปรียจิมเจโกซานโนโกเปรียโดสอันมุยเนอภัยในนี้ตามโรเจียเยื่องขยง បងប្អូនទាំងគ្នាសូមផ្អើកព្រះគម្ពីររ៉ូមជំពូកទី7ខ២មន្ត្រើយកតម្រាប់តាមនិស័យលោកីនីឡើយត្រូវទុកឲ្យព្រះជាម្ចាស់កែប្រែចិត្តគំនិតបងប្អូនឲ្យទៅជាថ្មីទាំងស្រងវិញដើម្បីឲ្យបងប្អូនចេះពិចារណាមើលថា ព្រះជាម្ចាស់សុព្រះហរតីនឹងអ្វីខ្លះគឺអ្វីដែលល្អដែលគួរព្រះហរតីព្រះអង្គនឹងគ្រប់លេះអាមែនគឺពូជាទាំងអស់គ្នាស្គាល់ព្រះគម្ពីររ៉ូមជំពូកទី2ខ២យូហើយព្រះគម្ពីររ៉ូមជំពូកទី2ខ២មានចែងទងមកពូជាទាំងអស់គ្នាថា มันตรอยตอมรับตามนิสัยโลกัยนีลาวยปนแต่เปรียวิเชียคลาครมจุมนุมคลาตรอยตอมรับตามนิสัยโลกัยตัวได้ตัวไว้เชียปูเกยตัวตัวเชื่อเปรียเยซูก็ได้ปูเกยมีแต่ชมุกกริบบริษัทปนก บุกีมันทวดตามเปรียบบรรทุลเปรียองเต้ปูเกียงเต้าคือเมียนกรมจุมนมคางวิเงียนเมียนกรมจุมนมคางมิไซโลกัยนี่ไฮเมียนกริบบริษัทคือคางดิไซโลกัยนี่พร้อมไฮเมียนกรมจุมนมคางวิเงียนพร้อมเตียเต้ ព្រះជាម្ចាស់មានព្រះបន្ទូលតាក់ទឿនមកពួកយើងទាំងអស់គ្នាថាត្រូវទុកឲ្យព្រះជាម្ចាស់កែប្រែចិត្តគំនិតបងប្អូនឲ្យទៅជាថ្មីទាំងស្រងវិញមានន័យថាពួកយើងទាំងអស់គ្នាកោតសាជាថ្មីជារៀងរាល់ថ្ងៃដោយលោកពូលសារភាពថាខ្ញុំស្លាប់ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទជារៀងរាល់ថ្ងៃ ดำไปเก้าสาจิตมัยครองเปรียเนียมเปรียเยสกรีพองเตียเตยทั้งนี้ปูเกียมเตียวคณียกติจารณาทางเปรียจิมจะสุเปรียหรตัยนังอวัยคละคืออวัยใดละอได้กว่าเปรียหรตัยเปรียองนังกรบเลกันนะดิฉันเอง ពូជាមទាំងអស់គ្នាកត់ពិចារណាថាព្រះជាម្ចាស់សុព្រះហរតីនឹងអ្វីខ្លះ
គឺអ្វីដែលល្អដែលគ្រប់ព្រះហឫទ័យព្រះអង្គនឹងគ្រប់លក្ខណៈនេះខ្ញុំជូនពរបងប្អូនទាំងអស់គ្នាប្រកបដោយព្រះវិញ្ញាណដ៏វិសុទ្ធសូមឲ្យបងប្អូនទាំងអស់គ្នាពោពេញដោយព្រះវិញ្ញាណបរិសុទ្ធដើម្បីឲ្យបងប្អូនទាំងអស់គ្នាទទួលសព្រះហឫទ័យរបស់ព្រះជាម្ចាស់ផងដែរសូមអរគុណ សូមសំរុំចិត្តអធិដ្ឋានជាមួយនឹងខ្ញុំផងអោព្រះវរបិតាគង់នៅឋានសួគ៌អើយពួកយើងទាំងអស់គ្នាអោព្រះគុណព្រះជាម្ចាស់តែបានត្រាស់ហើយពួកយើងទាំងអស់គ្នាអោយខ្លាយទៅជាកូនរបស់ព្រះជាម្ចាស់ហើយអ្នកបម្រើរបស់ព្រះជាម្ចាស់ហើយក៏ទាហានអង្គឯងរបស់ព្រះជាម្ចាស់សូមអោយពួកយើងទាំងអស់គ្នាកត់ពិចារណាខ្លួនឯង ថាពួកយើងទាំងអស់គ្នាជាទាហានអង្គឯងរបស់ព្រះជាម្ចាស់ធ្វើសុំគ្រាមជាមួយនឹងអារ្យសាតាំងសុំឲ្យពួកយើងទាំងអស់គ្នាភ្ញាក់ខ្លួនឯងថាសត្រូវរបស់ពួកយើងទាំងអស់គ្នាជាអារ្យសាតាំងគឺមិនមែនមនុស្សទេ សូមឲ្យពួកយើងទាំងអស់គ្នាពោពេញដោយព្រះវិញ្ញាណបរិសុទ្ធដើម្បីឲ្យពួកយើងទាំងអស់គ្នាយល់ព្រះហឫទ័យរបស់ព្រះជាម្ចាស់សូមឲ្យពួកយើងទាំងអស់គ្នាខ្លាយទៅជាកូនរបស់ព្រះជាម្ចាស់ដែលព្រះជាម្ចាស់សុព្រះហឫទ័យគំឲ្យពួកយើងទាំងអស់គ្នាធ្វើឲ្យព្រះជាម្ចាស់ក្រៀមក្រំចិត្ត ព្រោះតែសកម្មភាពរបស់ពួកយើងទាំងអស់គ្នាផងដែរពួកយើងទាំងអស់គ្នាអព្រះគុណព្រះជាម្ចាស់មានព្រះបន្ទូលព្រានប្រដៅមកពួកយើងទាំងអស់គ្នាផងទៀតដែរពួកយើងទាំងអស់គ្នាសរសើរតម្កើងព្រះអង្គហើយទូលថ្វាយសេចក្តីអធិដ្ឋានក្នុងព្រះនាមព្រះជាម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន បាទសូមព្រះជាម្ចាស់គង់ជាមួយនឹងបងប្អូនទាំងអស់គ្នាហើយសូមព្រះជាម្ចាស់ការពារថែរក្សាបងប្អូនទាំងអស់គ្នាពីជំងឺកូវីដ-19គឺជាមេរោគសាជាថ្មីវិញផងដែរសូមអរគុណសូមជម្រាបលា